នាងទាំងអស់គ្នាខ្ញុំឈ្មោះស៊ុននួនតំណាងឲ្យថ្នាក់ទី10នៅវិទ្យាល័យហ៊ុនសែនប្រាសាទបាគងថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបចូលទៅកាន់ការបដិទំហំរូបភាពមុនដំបូងយើងចុច start ហើយយកពាក្យថា all program ហើយយើងជ្រើសយកពី order photoshop css បន្ទាប់មកយើងចូលទៅរករូបភាពដែលយើងបានរក្សាទុកហើយយើងចុចពាក្យថា file ហើយយកពាក្យថា open ពេលនោះរូបភាពដែលយើងបានរក្សាទុកនៅក្នុង desktop ហើយវាយឈ្មោះវាទៅវានឹងចេញរូបភាពឲ្យដល់ពេលនោះយើងបាននឹងបានរូបភាពទាំងនេះដើម្បីបដូរទំហំហើយដើម្បីបដូរទំហំយើងត្រូវចុចយកពាក្យថា image ហើយជ្រើសរើសពាក្យថា image size នៅពេលនេះទំហំដើមរបស់វាគឺ148.0k ហើយដែលទំហំ pixel របស់វាគឺ451ហើយកម្ពស់របស់វាគឺ112 pixel រីឯសង់ទីម៉ែត្ររបស់វា3.95 pixel ហើយខ្ញុំបដិទំហំរបស់វាខ្ញុំចង់បាន56 pixel នោះទំហំកម្ពស់នៃសង់ទីម៉ែត្ររបស់វាគឺបាន 0.49 pixel សង់ទីម៉ែត្រហើយយើងនឹងបានរូបភាពរបស់វាហើយការបដូរទំហំនេះដែរយើងប្រើសម្រាប់ព្រមរូបភាពនឹងអាចយកទៅផ្ដិតរូបភាពបានតាមតម្រូវការរបស់យើងដែលយើងចង់ប្រើប្រាស់ហើយបើសិនជាយើងចង់បានទំហំរបស់វាធំជាងនេះយើងត្រូវតែចុច800ហើយយើងចុចហើយទំហំកម្ពស់របស់វាស្មើ 7.8 សង់ទីម៉ែត្រហើយយើងចុចយកពាក្យថា OK វានឹងបានរូបភាពបែបនេះហើយការបដូរទំហំនេះដែរខ្ញុំក៏សូមបញ្ចប់ទៅត្រឹមនេះហើយបើសិនជាមានពាក្យសម្ដីមិនសមរម្យឬខុសឆ្គងត្រង់ណាសូមខន្តីអភ័យទោសសូមជម្រាបលា